ឯនេះបងថនណារាបានចេញពីខេត្តសៀមរាបមកបំពេញបន់កសលវេនបិណ្ឌទី8ជាមួយបងស្រីដែលជាម្ចាស់ដើមទានប្រធានបន់នៅភ្នំពេញហើយចន្លោះពេលតែបានប្ររពកម្មវិធីនឹងក៏បានចេញកាត់មើលវត្តហើយឥឡូវនេះយើងបានមើលវត្តរួចរាល់ជាស្ថាពរហើយហើយចង់ឲ្យបងមានប្រសាសន៍បែបចំណាប់អារម្មណ៍ទៅលើការឃើញអ្វីដែលបងបានឃើញក្នុងរយៈពេលបងជើញតាំងពីម្សិលមិញមិនចឹងទេបងណាលីគុនមកបានមកយប់ហើយព្រឹកមិញក៏បានជើញមើលវត្តហើយឥឡូវនេះទៅចប់កម្មវិធីបុណ្យហើយត្រូវត្រឡប់ទៅផ្ទះវិញប៉ុន្តែមុននឹងចាក់ចេញក៏ចង់បានចំណាប់អារម្មណ៍ខ្លះតាកតួងនឹងកិច្ចការផ្សេងផ្សេងនៅក្នុងវត្តសាស្ត្រក្តាក់ចាស់ខេត្តទីមានជ័យនេះបងសូមមានប្រសាសន៍តិចមើលអរគុណខ្ញុំកាណាចសូមអរគុណព្រះអង្គដែលបានសាទរវត្តហ្នឹងការចាប់អារម្មណ៍ទី1របស់កាណារឿងពិសេសតែម្ដងគឺបច្ចៅអធិការសាទររូបសម្បត្តិចំណេះដឹងហើយទេពកសលថ្មីកំណត់និងឆន្ទៈពីពោះកិច្ចការមួយដែលធ្វើឲ្យរក្សាបានល្អមានការបង្កើតការបង្ហាត់ការបង្រៀនវាជាទស្សនវិស័យវែងឆ្ងាយអញ្ចឹងការចាប់អារម្មណ៍ពិសេសហ្នឹងគឺគុណសម្បត្តិរបស់ណាសាទរគូចៅអធិការហើយជាថ្នាក់ដឹកនាំកំពូលជាអ្នកមានឆន្ទៈក្នុងការដឹកនាំហើយរឿងដែលពិសេសឃើញថាលោកឪមានមូលដ្ឋានសំខាន់មួយគឺយកធម្មជាតិយកភាពបៃតងស្រស់បោះហ្នឹងជាគោលបើផងត្រូវតែគុណកណាបានដើរមើលវត្តមួយទ្រោះល្ងាចមិញហើយសង្កេតថាចំណុចពិសេសតាំងពីវារបបធ្វើផ្លូវចូលរចនាសម្ព័ន្ធទឹកហូរការថែទាំរឿងបរិស្ថានអនាម័យជាពិសេសអនាម័យពិសេសដូចថាសម្រាមយើងមិនដាក់កន្លែងសម្រាមតាមកន្លែងយើងពង្រាយវាទៅតាមទីតាំងដែលចាំបាច់ហើយមានកម្មវិធីល្ងាចនឹងឃើញអ្នកប្រមូលសម្រាមជួយគុណត្រូវហើយអញ្ចឹងមានការគិតគូររឿងបរិស្ថានពិសេសអញ្ចឹងដោយសារលោកឪស្រឡាញ់ភាពបៃតងហ្នឹងវាធ្វើឲ្យអាការដែលធ្វើទៅនឹងមានរចនាបោះស្អាតអញ្ចឹងឃើញដើមឈើពិសេសពិសេសហ្នឹងហើយដើមឈើមានផ្លែផ្លែអញ្ចឹងអារម្មណ៍យើងដែលជាអ្នកមកបុណ្យចូលរួមបុណ្យហើយជាអ្នកទេសចរបុណ្យបើបងមានសទ្ធាចេះថ្លាហើយស្រឡាញ់មែនទែនត្រូវហើយបងស្រឡាញ់ទី1ភាពកក់ក្ដៅហើយការរៀបចំហ្នឹងធ្វើឲ្យយើងមានអារម្មណ៍ទៅស្រស់ហើយគំនិតបន្តទៀតថាបើបានមានឱកាសបុណ្យលើក្រោយចង់មកទៀតនឹកឃើញតែម្ដងពីព្រោះងាយនឹងជជែកគ្នាហ្នឹងគឺពេលបាយហើយអង្គុយជជែកគ្នាជាមួយគ្រួសារសរសើរមិនដាច់ពីមាត់ទេជាពិសេសមូលដ្ឋានស្រះនេះស្រួលនេះពិសេសផលិតយើងតែពលឹមឡើងអញ្ចឹងមកស្រស់ហើយបាយតងទាំងអស់ស្រស់បំពេញអញ្ចឹងរឿងទាំងអស់ហ្នឹងគឺមានរបៀបរបបថែទាំមានសេចក្តីស្រឡាញ់មេត្តានៅពីក្រោយច្រើនណាស់បើសិនជាអត់ទេប្រហែលជាมันមានភាពស្រស់ត្រកាលត្រូវហើយជាការពិតអញ្ចឹងយើងត្រឡប់ទៅវិញគឺពេលដែលដើរមើលជុំវិញបរិវេណវត្តគឺស្រឡាញ់ដោយសារមានការថែទាំមានប្រសិទ្ធភាពមែនតើហើយគ្រប់ជ្រុងជ្រោយតាមលំដាប់លំដោយពីមួយទៅមួយហ្នឹងមានរចនាបថមានគំនិតថាធ្វើចៃដីមួយក្នុងម្ដងអីហ្នឹងហើយធ្វ
្វើចៃដីមួយទៀតក្នុងបំណងអីអញ្ចឹងយើងបានពំនាំភាពផ្លែកផ្លែកក្នុងរបៀបអនុវត្តសាសនាប៉ុន្តែធ្វើមិនឲ្យអ្នកនៅក្នុងស្រុកជាពុទ្ធសាសនិកហ្នឹងគាត់អាចអញ្ជើញមកវត្តហើយមានភាពរស់រាយអាចថាផ្សារភ្ជាប់នឹងបរិយាកាសទូទៅមិនបាច់ចាំទៅលេងស្រុកក្រៅបានល្អហើយបាទរបស់ដែលធ្វើមានដែលធ្វើឲ្យប្រកាសហ្នឹងគឺមានភាពតាក់ទាញណាស់ហើយបើសិនជាមានអ្នកឧទ្ទេសនាមទៀតគឺមានការចំណាប់អារម្មណ៍ខ្ពស់ហើយមានគេហៅថាការរៀនសូត្របានច្រើនពីប្រវត្តិពីវប្បធម៌ពីប្រវត្តិសាស្ត្រពីប្រពៃណីនឹងបានច្រើនមែនទេបងបងហ្នឹងហើយអរគុណណាស់បងបានជើញចូលរួមហើយជូនពរបងហ្នឹងហើយដូចជាអត់មានសំណួរអីបន្ថែមទេអ្វីដែលថ្មចង់ដឹងគឺចង់បានចំណាប់អារម្មណ៍ផ្ទាល់ខ្លួនហើយដូចបងមានប្រសាសន៍អស់ហើយហើយមានអីផ្ដាំផ្ញើទៅកាន់ពុទ្ធបរិស័ទខ្លះដែលកាត់អត់ទាន់បានមកឃើញហើយពុទ្ធបរិស័ទខ្លះដែលយើងទទួលបានព័ត៌មានហ្នឹងកាត់ថាកាត់ឃើញតាមបណ្ដាញសង្គមហ្នឹងដូចឃើញមិនសពគ្រប់ជ្រុងជ្រោយទេឃើញតែជ្រុងណាមួយទេហើយកាត់ក៏កាត់ថាអស្ចារ្យទៅហើយដល់ពេលមកដល់ឃើញផ្ទាល់ហ្នឹងកាត់ថាអ្វីដែលកាត់ឃើញតាមបណ្ដាញសង្គមហ្នឹងវាតិចតួចបំផុតខ្លះតែគឺគឺការពិតមកដល់ហ្នឹងបានកាត់អស្ចារ្យមែនទេអញ្ចឹងសម្រាប់បងតើមានអីផ្ដាំផ្ញើទៅកាន់ពុទ្ធបរិស័ទខ្លះដែលកាត់មានបំណងមកបើមិនទាន់បានមកហើយញោមខ្លះក៏ធ្លាប់មកឆ្នាំមុនមុនអញ្ចឹងអាឆ្នាំមុនមុនវាអាចមិនដូចឆ្នាំនេះទេដោយសារអ្វីៗវាអាប់ដេតនឹងមានការអភិវឌ្ឍបន្តបន្តអញ្ចឹងជាចុងក្រោយសូមបងជើញមានប្រសាសន៍ទៅកាន់ពុទ្ធបរិស័ទអរគុណលោកចា៎ណាសម្រាប់ខ្ញុំខ្ញុំសូមជូនដំណឹងថាខ្ញុំខ្លួនឯងបានមកធ្វើបុណ្យហើយបុណ្យវេន8នេះលើកទី1មានអារម្មណ៍ថាពិសេសមែនតើលើកទី1ជាពិសេសបានជួបលោកអៅហើយសំណើចទៅកាក់អាយផលលោកអៅហ្នឹងគឺមានភាពតាក់ទាញបំផុតបើថាទស្សនកជនយើងបានស្គាល់ពីលោកអៅតាមរយៈ social media ក៏មិនទាន់បានមានសំណាងបានជួបដែរព្រោះបានជួបផ្ទាល់ផែលជាក្រុមលោកអៅស្រឡាញ់លោកអៅលើមុនហើយយ៉ាងណាមិញសម្រាប់ការមកលេងវត្តសម្រាប់ការមកកាន់បិណ្ឌនៅវត្តនេះគឺខ្ញុំចង់ជំរាបទៅថាវត្តគឺពិតជាមានស្នាដៃបានល្អល្អមែនរចនាបទពីការសាងសង់វិហារពីការសាងសង់ចៃដីពីការធ្វើសួនពីការរចនាទូទៅពីការបង្រៀនលោកនេនទាំងអស់ពីការរៀបចំប្រព័ន្ធការគ្រប់គ្រងទាំងអស់គឺសិតតែមានការគិតគូរមកចត់ហើយវាធ្វើឲ្យអ្នកយើងមកលេងវត្តហ្នឹងជាពុទ្ធសាសនិកជនហ្នឹងមានអារម្មណ៍ថាកក់ក្ដៅមែនទែនហើយធ្វើបុណ្យហើយចង់ធ្វើទៀតពីព្រោះធ្វើទៅបានផលមានសទ្ធាចាស់ថាអញ្ចឹងសូមអញ្ជើញបងប្អូនទាំងអស់គ្នាដែលថាអត់ទាន់បានអញ្ជើញមកធ្វើបុណ្យកាន់បិណ្ឌនៅវត្តនេះប៉ុន្តែបើថាអត់បានមកឆ្នាំនេះសូមឲ្យគម្រោងមានឆ្នាំក្រោយមកពីព្រោះពីមួយឆ្នាំទៅមួយឆ្នាំមានការអភិវឌ្ឍសម្រាប់ខ្ញុំឃើញលើកទី1នេះគឺថាត្រូវតែមកទៀតហើយហើយការមកទៀតហ្នឹងគឺជួយជោគចៅជួយណែនាំមិត្តភ័ក្តិដើម្បីឲ្យបានឱកាសមកទី1គឺបានមានសទ្ធាធ្វើបុណ្យទី2គឺមានឱកាសបានរៀនសូត្រពីលោកអៅបន្ថែមហើយពីស្នាដៃលោកអៅដែលសាងសង់សម្រាប់ក្មេងៗចំនួនក្រោយបាទអរគុណចំពោះការប្រឹងប្រែងលោកអៅបាទញោមខ្លះក៏ឆ្ងល់ដែរថាឮថាមកសម្រាប់មកយប់ហើយវត្តនឹងមានកន្លែងសម្រាប់អត់ហើយមួយទៀតក៏ដឹងដំណឹងថាវត្តយើងនេះមានឧបសម្ព័ន្ធរវាងវត្តហើយនឹងក្មេងកំព្រាអញ្ចឹងរដូវបុណ្យទានញាតិញោមខ្លះក៏មានបំណងលើសពីការធ្វើចង្ហាន់ប្រគេនព្រះសង្ឃ
គាត់ចង់ចែកទានដល់ក្មេងកំព្រាអញ្ចឹងមកកម្មទីនេះគឺមានក្មេងកំព្រានៅក្បែរវត្តនឹងទៀតអញ្ចឹងញាតិញោមកាន់តែងាយស្រួលក្នុងការបំពេញបុណ្យបំពេញកុសលហើយសម្រាប់ទីតាំងស្នាក់នៅគឺវត្តយើងនេះគឺមិនលោកឡំជាមួយទីតាំងកន្លែងប្រសងទេគឺមានដាច់ទៅឡែកដូចបងកាត់ជើញមកអញ្ចឹងគឺយកមិញសម្រាប់មិញដែរខ្ញុំអត់បានរៀបការជូនរឿងកន្លែងស្នាក់នៅឲ្យអរគុណច្រើនបានផ្ដល់ឱកាសកន្លែងផ្ទះបុណ្យទី1ទី2នេះគឺប្រពៃណាស់ជាគំនិតល្អបំផុតតែគុណផ្ទះបុណ្យយើងរៀបដូចថាសម្រាប់ថាយើងថាជា hostel ហ្នឹងហើយប្រភេទ upper class ហ្នឹងហើយសម្រាប់ភ្ញៀវមកការស្នាក់នៅជាលក្ខណៈគ្រួសារជាញាតិធរបុណ្យរួមគ្នាគឺសប្បាយណាស់បាទមានកន្លែងអង្គុយលេងរួមហើយបន្ទប់នីមួយនីមួយស្អាតដូចសន្តាគារអញ្ចឹងមានកន្លែងទទួលទានដំណេកបានល្អបន្ទប់ទឹកហ្នឹងក៏មានអនាម័យមានរបៀបរបបនិយាយថាបើសិនជាអញ្ជើញមកវត្តនេះមកស្នាក់នៅផ្ទះបុណ្យនេះគឺដូចស្នាក់នៅអតាលអញ្ចឹងហើយវាដាច់កន្លែងពីបរិវេណវត្តអញ្ចឹងបរិយាកាសគឺល្អមែនទែនត្រូវហើយហើយពេញចិត្តណាស់ហើយសូមសរសើរលោកអើចំពោះគំនិតនៃការបង្កើតផ្ទះបុណ្យនេះព្រោះញាតមកពីឆ្ងាយឆ្ងាយច្រើនត្រូវការកន្លែងស្នាក់ជាពិសេសបន្ទប់ទឹកល្អមែនទែនបន្ទប់ទឹកមានអនាម័យចូលទឹកក្លិនស្រស់ស្រាយទឹកហូរបានល្អប្រគុណនឹងក៏យើងបានបណ្ដាក់ទុនទៅលើផលិតផលដែលមានគុណភាពទៀតអញ្ចឹងការប្រើប្រាស់ទៅថាមានភាពស្រស់ស្រាយហើយមានភាពងាយមែនទែនអញ្ចឹងមិនមែនតែដូចថាកន្លែងយើងស្នាក់នៅញាតមកដល់អូនតែចូលលើចប់ហេកន្លែងនេះការទទួលមានអូ Wi-Fi Wi-Fi ពិសេសយើងធ្វើបន្តឥឡូវហ្នឹងថាតើបានរឿងល្អរឿងសុបាយរឿងពិសេសត្រូវចែកទៅដល់ញាតិផ្សេងទៀតត្រូវហើយអញ្ចឹងមានទៅដល់មាន Wi-Fi មុនគេហើយមានទឹកទូទឹកកកអីគឺល្អណាស់លោកអើហើយសូមសរសើរថ្មីកំណត់ចំពោះការបង្កើតនៅផ្ទះបុណ្យហើយផ្សារភ្ជាប់រឿងកុមារកំព្រានឹងដែរខ្ញុំគិតថាអ្នកធ្វើបុណ្យទាំងអស់នឹងមានសទ្ធាហើយយើងធ្វើបុណ្យយើងជួយជុំជែងពុទ្ធសាសនាហើយក៏ជួយជុំជែងកុមារជំនាន់ក្រោយហ្នឹងដើម្បីឲ្យមានឱកាសរៀនសូត្រមានឱកាសការទទួលការស្នាក់នៅការលូតលាស់ឲ្យមានប្រសិទ្ធភាពអញ្ចឹងតាមការដឹកនាំផងឡើយសូមជូនពរសាធុសាធុបានល្អជាងនឹងទេអរគុណបងអញ្ចឹងអរគុណច្រើនចំពោះមតិយោបល់ហើយនិងចំណាប់អារម្មណ៍របស់បងធនរាហើយសូមជូនពរបងមានសុខភាពល្អហើយបាទអរគុណណាស់ជួបគ្នាគ្រប់ពេលអរគុណណាស់ប្រដៅឲ្យបាន